សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈនេះផងដែរខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានសន្តាប់នៅព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1គឺតាក់ទងទៅនឹងចម្រើនសុភ័ក្រដឹកដៃខេមរៈស្រីមុនទៅបុណ្យអែលនៅបារាំងតារាចម្រៀងតូចច្រឡឹងរបស់ផលិតកម្មរស្មីហងមាសចម្រើនសុភ័ក្រដែលគេស្គាល់ថាជាម្ចាស់បទម៉ែនោះនិងដឹកដៃតារាចម្រៀងកូន3លោកខេមរៈស្រីមុនទៅច្រៀងសម្ដែងចំថ្ងៃបុណ្យណូអែលនាចុងឆ្នាំ2019នេះនៅប្រទេសបារាំងដែលតាមគម្រោងអ្នកទាំងពីរត្រូវស្នាក់នៅទីនោះរយៈពេលជាង2សប្ដាហ៍ប៉ុណ្ណោះទើបវិលមកវិញនៅក្នុងចំនួនផ្ទាល់កាលពីថ្ងៃទី16ខែវិច្ឆិកាតារាចម្រៀងចម្រើនសុភ័ក្របានដឹងថាខ្ញុំត្រូវឡើងយន្តហោះជាមួយនឹងបងខេមរៈស្រីមុននៅថ្ងៃទី12ខែធ្នូនឹងហើយពួកយើងនឹងច្រៀងសម្ដែងរយៈពេលជាង2សប្ដាហ៍ទើបវិលមកវិញនៅថ្ងៃទី30ខែធ្នូឆ្នាំ2019នឹងតាមគម្រោងសុភ័ក្របានបន្តថានេះជាលើកទី1ហើយដែលខ្ញុំបានចេញទៅច្រៀងសម្ដែងជាមួយនឹងបងស្រីមុននៅក្រៅស្រុកក៏ប៉ុន្តែនៅពេលកន្លងមកខ្ញុំធ្លាប់បានជួបគាត់នៅតាមឆាកច្រៀងច្រើនលើកច្រើនសារមកហើយខ្ញុំទៅលើកនឹងជាមួយនឹងបងស្រីមុននេះគឺចំពេលដែលថ្ងៃបុណ្យណូអែលតែម្ដងអញ្ចឹងមានកម្មវិធីច្រៀងសម្ដែងរួមគ្នាច្រើនដែរនៅថ្ងៃហ្នឹងដើម្បីអបអរឆ្នាំសកលជិតមកដល់ការដឹកដៃលោកខេមរៈស្រីមុនទៅបុណ្យណូអែលនៅប្រទេសបារាំងរបស់ចម្រើនសុភ័ក្រនៅពេលនេះបន្ទាប់ពីថ្មីថ្មីនេះចម្រើនសុភ័ក្រទើបនឹងវិលដំណើរកំសាន្តនៅសហរដ្ឋអាមេរិកវិញផងដែរហើយមកដល់ស្រុកវិញតែប៉ុន្មានថ្ងៃប៉ុណ្ណោះឥឡូវត្រៀមហោះឡើងទៅបារាំងទៀតតារាចម្រៀងហងមាសរូបនេះបានបន្ថែមថាខ្ញុំទៅអាមេរិកមុនហ្នឹងគឺទៅដើរលេងសុទ្ធសាធតែម្ដងរយៈពេល20ថ្ងៃព្រោះខ្ញុំមានមិត្តភ័ក្តិនៅទីនោះជូនដើរលេងមានគេតាក់ទងឲ្យច្រៀងសម្ដែងដែរក៏ប៉ុន្តែដោយសារតែទឹកតកាខ្ញុំមានតែ20ថ្ងៃសម្រាប់ដើរលេងអញ្ចឹងខ្ញុំអត់បានច្រៀងសម្ដែងនោះទេចម្រើនសុភ័ក្របានបន្ថែមថាខ្ញុំបានដើរកំសាន្តនៅសហរដ្ឋអាមេរិកច្រើនរដ្ឋដែរដូចជារដ្ឋតិចសាសសិនដូញូវ៉ាស៊ីនតោនស៊ីតុនជាដើមចំពោះការចេញច្រៀងសម្ដែងវិញខ្ញុំធ្លាប់ទៅអូស្ត្រាលីអាមេរិកអង់គ្លេសជាដើមក៏ប៉ុន្តែការទៅបារាំងនឹងជាលើកទី1ហើយសម្រាប់ខ្ញុំចម្រើនសុភ័ក្របានឲ្យដឹងទៀតថាការទៅច្រៀងសម្ដែងនៅបារាំងជាមួយនឹងលោកខេមរៈស្រីមុនលើកនេះក៏មិនខុសពីការចេញទៅច្រៀងសម្ដែងនៅអូស្ត្រាលីជាមួយនឹងលោកព្រាបសវ័តកាលពីខែមិថុនាដែរព្រោះថវិកាមួយចំនួននឹងត្រូវបង្វិលជួយទៅដល់កុមារកំព្រានិងជនក្រីក្រផងដែរតាមរយៈអង្គការមួយនាងថាពិតជាមានមោទនភាពខ្លាំងណាស់ព្រោះនាងជាតារាចម្រៀងម្នាក់ក៏ប៉ុន្តែមានលទ្ធភាពអាចជួយកិច្ចការសង្គមមួយផ្នែកតូចនេះហើយរូបនាងនឹងបន្តសកម្មភាពបែបនេះតទៅទៀតចម្រើនសុភ័ក្រជាអតីតបេក្ខភាពក្នុងកម្មវិធី The Voice Cambodia រដូវកាលទី1ដែលឈានដល់វគ្គផ្ដាច់ព្រាត់ក៏ប៉ុន្តែមិនអាចយកឈ្នះបុត្រសីហាក្នុងការលើកពានបានឡើយ
តារាចម្រៀងតូចច្រឡឹងសំនៀងក្រអួនក្រអៅរូបនេះបានបង្ហាញមុខគូស្នេហ៍ជាចំហកាលពីពេលថ្មីថ្មីនេះហើយមានដំណឹងថារូបនាងត្រៀមចូលរោងការឆាប់ឆាប់ខាងមុខទៀតផងក៏ប៉ុន្តែនៅពេលសួររឿងក្រងលៀបភាពនៅលាវនោះសុភ័ក្រថារូបនាងនៅមិនទាន់កំណត់ពេលវេលារៀបការជាក់លាក់ទេក្រោយពេលបានភ្ជាប់ពាក្យ4ឆ្នាំនេះសុភ័ក្របាននិយាយថារូបនាងនឹងគូដណ្ដឹងបានស្រឡាញ់គ្នាជិត10ឆ្នាំមកហើយក៏ប៉ុន្តែការពន្យាពេលរៀបការនេះមិនមែនមកពីរូបនាងខ្លាចធ្លាក់កោតបាត់បង់ទីផ្សារសិល្បៈនោះទេក៏ប៉ុន្តែមូលហេតុគឺមកពីរូបនាងរងចាំពេលវេលាសមស្របហើយជីវភាពបានល្អប្រសើរជាងនេះទើបរូបនាងសម្រេចចិត្តរៀបការបាននេះគឺជាការចេញច្រៀងសម្ដែងជាលើកដំបូងជាមួយគ្នារវាងខេមរៈស្រីមុននិងចម្រើនសុភ័ក្រនៅប្រទេសបារាំងក៏ប៉ុន្តែអ្វីដែលប្លែកនោះចម្រើនសុភ័ក្រទើបនឹងវិលត្រឡប់មកពីដើរកំសាន្តរយៈពេលប្រមាណថ្ងៃក៏ត្រូវជិះយន្តហោះទៅវិញដើម្បីបំពេញបេសកកម្មជាមួយនឹងកម្ពុជាតារាចម្រៀងប្រុសហងមាសរូបនេះទៀតបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តបាទសូមស្វាគមន៍នឹងបន្តមកកាន់ព័ត៌មានទី2គឺតកតងទៅនឹងពេលហ្វេនប្រើភាសារាជសព្ទជាមួយស្រាប់តែព្រានាងតូចជាណាតបទៅវិញបែបនេះបច្ចុប្បន្ននេះប្រិមិត្តប្រកាសជាបានជ្រាបហើយពីសមត្ថភាពទេពកោសលសិល្បៈរបស់ព្រានាងតូចនៅរោដំជាណាដែលត្រង់អាចទាំងច្រៀងរាំក៏ដូចជាសម្ដែងបានយ៉ាងល្អគួរឲ្យកោតសរសើរមិនត្រឹមតែប៉ុណ្ណោះព្រានាងតូចជាណាត្រង់ក៏ថែមទាំងមានរូបសម្រស់ស្រស់ស្អាតគួរឲ្យស្រឡាញ់តាក់ទាញចិត្តប្រិមិត្តអ្នកគាំទ្រឲ្យលងស្រឡាញ់និងគាំទ្រត្រង់ថែមទៀតផងជាការពិតណាស់បើទោះបីជាត្រង់មានសាច់សាលោហិតក្នុងខ្សែរាជវង្សហើយត្រង់ក៏បានចូលប្រឡូកនៅក្នុងវង្សសិល្បៈដូចជារាជទូតទៅយ៉ាងណាក្ដីក៏ប៉ុន្តែមហាជននៅតែសម្ដែងការគោរពចំពោះត្រង់ដោយតាមរយៈកាយវិការគោរពអោនលំទោនក៏ដូចជាការនិយាយស្ដីជាមួយត្រង់ផងដែរក៏ប៉ុន្តែមិនថាយ៉ាងណាតាមរយៈការឡាយផ្ទាល់របស់ព្រានាងតូចជេណាកាលពីពេលថ្មីថ្មីនេះបានឃើញថាត្រង់បានផ្ដល់ក្តីសន្តោសប្រណីដោយបានធ្វើការផ្ដែផ្ដាំទៅកាន់អ្នកគាំទ្ររបស់ត្រង់ទាំងអស់គ្នាដោយអនុញ្ញាតឲ្យគ្រប់គ្នាអាចប្រើភាសារាជសាមញ្ញធម្មតាជាមួយត្រង់ក៏បានមិនចាំបាច់ប្រើប្រាស់ភាសារាជសព្ទនាំទៅវែងឆ្ងាយអ្វីឡើយតួយ៉ាងទង្វើមិនប្រកាន់ខ្លួនរបស់ព្រានាងតូចរូបនេះក៏ធ្វើឲ្យប្រិមិត្តអ្នកគាំទ្រជាច្រើនកាន់តែលងស្រឡាញ់និងគាំទ្រត្រង់កាន់តែខ្លាំងផងដែរសូមបញ្ជាក់ថារយៈពេលនៃការប្រឡូកសិល្បៈរបស់ព្រានាងតូចជេណាគឺខ្លីនោះទេក៏ប៉ុន្តែទទួលបានការគាំទ្រខ្លាំងមែនទែនតាមរយៈនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook និង YouTube បាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបទី3ជាបន្តបាទសូមស្វាគមន៍នឹងបន្តមកកាន់ព័ត៌មានទី3គឺតកតងទៅនឹងសម្ដេចតេជោហ៊ុនសែនបញ្ជាក់ថាចង្វាក់រួមវង្សសារ៉ាវ៉ាន់និងឡាំលាវជារបស់ឡាវដើម្បីបញ្ចប់ចម្ងល់ដែលកំពុងតែពុះកញ្ជ្រោលករណីយល់ច្រឡំចង្វាក់រួមវង្សសារ៉ាវ៉ាន់ឡាំលាវដោយប្រជាពលរដ្ឋកម្ពុជាមួយចំនួនអះអាងថាជាកម្មសិទ្ធិរបស់កម្ពុជានោះនៅពេលនេះសម្ដេចបានបញ្ជាក់ហើយថាមិនមែនជារបស់ខ្មែរនោះទេថ្លែងនៅក្នុងពិធីជួបសម្ដែងការគួរសមនិងផ្ដល់អនុសាសន៍ណែនាំដល់ប្រតិភូគ្រូបង្វឹកកីឡាករកីឡាការិនីមុនចេញទៅប្រកួតកីឡាស៊ីហ្គេមលើកទី30សម្ដេចតេជោហ៊ុនសែនបានប្រាប់ថា
ចង្វាក់រាំវងនេះបើនិយាយឲ្យការពិតកាលពីចំនួនសម្ដេចគឺទៅនឹងចាប់ផ្ដើមរៀនរាំទេរាំវងសារវ័នឡាំលាវអាបីនឹងជារបស់លាវមិនមែនជារបស់ខ្មែរនោះទេខ្មែរយកតាមលាវមកប្រើអានឹងជាអតិពលរបស់លាវពិតប្រកបគឺត្រូវទទួលយកការពិតសម្ដេចបានបន្តទៀតថាពាក្យថាសារវ័នគឺចេញមកពីខេត្តសារវ័នរបស់គេហើយពាក្យថាឡាំលាវនឹងទៀតគឺជាភាសាលាវហើយយើងចេះតែថារបស់ខ្លួនឯងហើយចេះតែហាមគេចលនាគេយើងត្រូវសិក្សាផងអាណាជារបស់យើងអាណាជារបស់គេសម្ដេចបានបន្ថែមទៀតថាភ្លេងពិណពាទ្យការពិតពិណពាទ្យជារបស់ខ្មែរតែក្រោយមកពលរដ្ឋមួយចំនួនហៅថាភ្លេងសៀមយ៉ាងណាការបកស្រាយរបស់សម្ដេចតេជោហ៊ុនសែននៅពេលនេះនឹងសរបញ្ជាក់ឲ្យកាន់តែច្បាស់ដើម្បីស្រាយចម្ងល់របស់ប្រជាពលរដ្ឋមួយចំនួនដើម្បីឲ្យឈប់យល់ច្រឡំតទៅទៀតបាននេះគឺជាប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនដើម្បីបញ្ចប់នៅការយល់ច្រឡំដែលនៅពេលកន្លងមកគឺមានការទៀមទាគ្នាទៅវិញទៅមករវាងបច្ចង្វាក់ទាំង3នេះថាជារបស់កម្ពុជាឬក៏របស់ឡាវនោះហើយសម្ដេចបានបញ្ជាក់ទៀតថាចង្វាក់មួយនេះគឺកើតឡើងនឹងទើបតែមានការហាត់រៀននៅក្នុងប្រទេសកម្ពុជានៅចំនួនបើសម្ដេចតែប៉ុណ្ណោះបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី4ជាព័ត៌មានបញ្ចប់បាទសូមស្វាគមន៍នឹងបន្តមកកាន់ព័ត៌មានទី4ដែលជាព័ត៌មានបញ្ចប់គឺតកតងទៅនឹងសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីសោយទីវង្គតតារាល្បីៗសោកស្ដាយតារាចម្រៀងនឹងជាតារាសម្ដែងល្បីៗច្រើនដួងបានបង្ហាញការសោកស្ដាយអាឡោះអាល័យក្រៃលែងចំពោះការយាងសោយទីវង្គតរបស់សម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីក្នុងព្រះជន្មាយុ76ព្រះវស្សាដោយរោគាពាធនៅមន្ទីរពេទ្យប្រទេសថៃនាវេលាម៉ោង 12:30 នាទីរសៀលថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019មានសុខសភាបានថ្លែងសារថាខ្ញុំម្ចាស់ពិតជាមានសេចក្តីសោកសង្រេងជាពន់ពេកណាស់ចំពោះការយាងសោយព្រះពិរិយឡ័យរបស់សម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីទេពនាថពតីឯកព្រះនិមិត្តរូបនៃរបាំព្រះរាជទ្រព្យខ្មែរស្នាមញញឹមនិងគ្រប់ស្នាមព្រះហស្តរបស់ព្រះអង្គនឹងស្ថិតនៅក្នុងបេះដូងខ្ញុំម្ចាស់ជារៀងរហូតសូមថ្វាយព្រះរាជកុសលថ្វាយព្រះវិញ្ញាណខន្ធសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីស្ដេចជាងទៅកាន់ទីឋានព្រះបរមសុខកំបីឃ្លៀងឃ្លាតឡើយអោកសគុណកញ្ញាបានថ្លែងសារថាសូមថ្វាយព្រះរាជកុសលថ្វាយព្រះវិញ្ញាណខន្ធសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីស្ដេចជាងទៅកាន់ទីព្រះបរមសុខកំបីឃ្លៀងឃ្លាតឡើយសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីបានយាងសោយព្រះពិរិយឡ័យនៅក្នុងជន្មាយុ76ព្រះវស្សានាវេលាម៉ោង 12:30 នាទីថ្ងៃទី18វិច្ឆិកាឆ្នាំ2019ក្នុងមន្ទីរពេទ្យព្រះរាជាណាចក្រថៃដោយព្រះរោគាពាធកញ្ញាបានបន្តទៀតថាព្រះអង្គប្រសូតនៅថ្ងៃទី8ខែមករាឆ្នាំ1943នារាជធានីភ្នំពេញទ្រង់ជាព្រះរាជបុត្រីច្បងនៃព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរៈក្សត្រព្រ
រះវររាជបិតាឯករាជបូរណភាពដែនដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងអ្នកមនាងផាត់កញ្ញុលនាដការនៃរបាំព្រះរាជទ្រព្យពេជ្រសភាបានថ្លែងសារថាសូមថ្វាយព្រះអាល័យសម្ដេចព្រះរាមនរោត្តមបុប្ផាទេវីព្រះបិតានៃរបាំបុរាណខ្មែរសូមព្រះវិញ្ញាណខន្ធទ្រង់យាងទៅកាន់ឋានបរមសុខកំបីឃ្លៀងឃ្លាតឡើយគង្សជាតិបានថ្លែងសារថាសូមចូលរួមរំលែកទុក្ខចំពោះសម្ដេចព្រះរាជបុត្រីនរោត្តមបុប្ផាទេវីបានយាងសោយព្រះពិរិល័យហើយសូមថ្វាយមហាព្រះកុសលថ្វាយព្រះវិញ្ញាណខន្ធសម្ដេចយាងទៅកាន់ព្រះបរមសុខកំបីឃ្លៀងឃ្លាតឡើយចនច័ន្ទលក្ខណាបានថ្លែងសារថាសូមថ្វាយព្រះអាល័យនិងសូមដួងវិញ្ញាណខន្ធសម្ដេចរាជបុត្រីព្រះរាមស្ដេចយាងសោយសុខក្នុងព្រះបរមសុខគតិភពកំបីឃ្លៀងឃ្លាតឡើយនីមនីនាថបានថ្លែងសារថាសូមថ្វាយព្រះរាជកុសលថ្វាយព្រះវិញ្ញាណខន្ធសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីស្ដេចយាងទៅកាន់ទីឋានព្រះបរមសុខកំបីឃ្លៀងឃ្លាតឡើយព្រះកាយច័ន្ទបានថ្លែងសារថាសូមថ្វាយព្រះរាជកុសលថ្វាយព្រះវិញ្ញាណខន្ធសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីស្ដេចយាងទៅកាន់ព្រះបរមសុខកំបីឃ្លៀងឃ្លាតឡើយកៅច័ន្ទសំភ័ស្សបានបញ្ចេញសារថាក្នុងនាមខ្ញុំម្ចាស់ជាកូនខ្មែរសូមចូលរួមរំលែកទុក្ខដល់ក្រៀមក្រំនេះផងដោយឡែកសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្រេចយកថ្ងៃទី20ខែវិច្ឆិកាជាថ្ងៃកាន់ទុក្ខទូទាំងប្រទេសនៃការសគត់របស់សម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីហើយសម្ដេចត្រូវឲ្យក្រសួងស្ថាប័ននានាហូតទងពាក់កណ្ដាលដងនៅថ្ងៃនោះផងដែរបាននេះគឺជាសារជាច្រើនពីសំណាក់សិល្បករសិល្បករនីល្បីៗនៅក្នុងប្រទេសកម្ពុជាដែលបានបង្ហោះសាររំលែកទុក្ខដល់ព្រះសពរបស់សម្ដេចព្រះរាមនរោត្តមបុប្ផាទេវីបាទដូច្នេះសម្រាប់ព័ត៌មានទី4នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។